បងប្អូនដែលធ្លាប់ទៅធ្វើឡាបសាច់គោសាច់ជ្រូកសាច់មាន់ណាអាចសាកមកឡាពូកូម្ដងធានាថារសជាតិរបស់គេនឹងគឺមកដិតឆ្ងាញ់មកហើយក្នុងវីដេអូហ្នឹងគឺយើងអាចធ្វើបានពីរបែបអាចធ្វើជាភ្លាវពូកូក៏បានឬក៏ឡាពូកូក៏បានដែរហើយមុខម្ហូបហ្នឹងយើងអាចធ្វើជាម្ហូបសម្រាប់ញ៉ាំបាយក៏បានឬក៏ប្រើជាគ្រឿងក្លែមមកកាន់តែពិសេសថែមទៀតបងគេគឺយើងចាប់ផ្ដើមពីការដាក់ដាំទឹកដើម្បីស្ងោរពូកូចំពោះទឹកហ្នឹងយើងដាក់រៀងច្រើនបន្តិចមកហើយសម្រាប់ពូកូនេះគឺខ្ញុំទិញគេមកចំនួន7ខាំយើងស្រោះទឹកក្តៅស្រោអីហើយច្បាច់ជាមួយអំបិលកោសវាឲ្យសស្អាតអញ្ចឹងសិនមកតែដែលយើងធ្វើវាស្អាតអញ្ចឹងមកពេលយើងយកទៅស្ងោរទៅគឺវាអត់មានធុំក្លិនគោធុំក្លិនស្អុយអីទេបងប្អូនហើយបន្ទាប់ពីទឹករបស់យើងបានពុះហើយយើងដាក់គល់ស្លឹកគ្រៃរំដេងហើយនិងស្លឹកក្រូចដើម្បីកាត់ក្លិនពូកូហ្នឹងអញ្ចឹងណាហើយបន្ទាប់មកតាមយើងចាប់ពូកូយើងទាំងប្រមាណមុខហ្នឹងដាក់ចូលទាំងអស់មកហើយចាំបន្ថែមអំបិលមួយស្លាបព្រាកាហ្វេទៀតដើម្បីឲ្យវាមានរសជាតិនឹងរៀងប្រៃឡែមកំឡុងពេលដែលយើងដាក់ស្ងោរពូកូចោលហ្នឹងយើងមកធ្វើគ្រឿងផ្សេងទៀតមកព្រោះអីពូកូគឺស្ងោរយូរដែរបងប្អូនខ្ទឹមបារាំងខ្ញុំប្រើមកចំហៀងហើយចិញ្ខានវាជាប្រទេសស្ដែងហើយបន្ទាប់មកយើងមានជាសណ្តែកគួរបន្តិចជាដំវារៀងបែកហើយខ្ញុំហាន់វាជាកង់ខ្លីៗអញ្ចឹងបន្ទាប់មកគឺយើងមានជាខ្ទឹមស 4-5 កពឹសហើយខ្ទឹមក្រហមហ្នឹង 7-8 កពឹសទាំងខ្ទឹមសទាំងខ្ទឹមក្រហមហ្នឹងគឺខ្ញុំហាន់ជាប្រទេសស្ដែងឬក៏បងប្អូនចង់ច្រាមដាក់ហ្មងក៏បានដែរគឺបានដូចគ្នាអញ្ចឹងណាហើយបន្ទាប់មកទៀតហ្នឹងគឺយើងមានជាស្លឹកក្រូចសើច 7-8 ស្លឹកយើងហាន់វាជាតែសាច់ឆ្មាអញ្ចឹងមកព្រោះឯស្លឹកក្រូចសើចហ្នឹងគឺយើងដាក់ញ៉ាំដែរបងប្អូនហើយចំពោះម្ទេសវិញបងប្អូនដាក់តិចច្រើនតាមចំណង់ចំណូលចិត្តហើយចំពោះម្ទេសហ្នឹងគឺមានពីរប្រភេទដែរបងប្អូនមានជាម្ទេសដៃនាងហើយនិងមានម្ទេសហុយមួយមុខទៀតហើយចុងក្រោយគេហ្នឹងគឺយើងមានជារំដេងយើងប្រើម្ដុំប្រហែលជាប៉ុនមេដៃហាន់វាជាប្រទេសស្ដែងចឹងហើយគឺយកវាទៅបុកយើងបុកអញ្ចឹងទៅបានម៉ត់ល្អបើសិនជាយើងហាន់វាដុំតូចមិនក៏បានម៉ត់ល្អដែរបងប្អូនជាញ៉ាំទៅវាអាចនឹងរៀងស្កាតអញ្ចឹងណាហើយសម្រាប់បងប្អូនដែលចង់ធ្វើជាលក្ខណៈឡាបគឺត្រូវតែមានកលីងតែបើសិនជាបងប្អូនណាចង់ធ្វើភ្លាមមកដាក់ក៏បានដែរហើយឥឡូវយើងមកលាយគ្រឿងយកហ្មងទឹកប្រហុកនេះគឺទឹកប្រហុកខ្ញុំធ្វើខ្លួនឯងបងប្អូនខ្ញុំដាក់វាមកកូនវែកទឹកត្រីកន្លះវែកហើយបន្តមកយើងច្របាច់ក្រូចឆ្មារៀងច្រើនបន្តិចមកហើយខ្ញុំបន្ថែមជាមួយនឹងប៊ីចេ1ស្លាបព្រាកាហ្វេហើយនឹងស្ករនឹងចំនួន1ស្លាបព្រាបាយបន្ទាប់ពីយើងដាក់គ្រឿងក្រៅទាំងអស់នឹងចូលរួចរាល់អស់ហើយយើងកូរច្របល់គ្រឿងនឹងឲ្យរលាយសព្វល្អសិនមកចាំភ្លក់មើលបងប្អូនអាចថែមថយគ្រឿងបានតាមចំណង់ចំណូលចិត្តប៉ុន្តែចំពោះខ្ញុំគឺមកល្មមបងប្អូនអត់មានស្ទើរអីទេហើយបន្ទាប់មកយើងដាក់រំដេងម្ទេសហុយហើយនឹងគ្រឿងទាំងប្រមាណមុខនឹងមានជាខ្ទឹមសខ្ទឹមក្រហមស្លឹកក្រូចសើចដែលយើងបានហាន់ហើយស្រាប់នឹងដាក់វាបញ្ចូលហើយកូរច្របល់វាឲ្យចូលជាតិល្អមែនហើយឥឡូវយើងងាកមកមើលពូកូរបស់យើងម្ដងពូកូនេះខ្ញុំស្ងោររៀងយូរដែរបងប្អូនគឺឡើងរីងទឹកអស់ហ្មងគឺខ្ញុំស្ងោរនឹងចូលខ្ទម1ម៉ោងជាងដែរហើយក្នុងហ្នឹងគឺខ្ញុំមានបន្ថែមស្រាចិនណាបងប្អូនដើម្បីឲ្យវាកាត់ក្លិនហើយមួយទៀតគឺវាផុយល្អផងចឹងហើយបងប្អូនណាដែលមានស្រាចិនណាយើងដាក់វាមកច្រូចទៅគឺយើងស្ងោរលឿនណាមួយវាជួយកាត់ក្លិនបានល្អទៀតអញ្ចឹងណាតែបើសិនជាបងប្អូនអត់មានទេក៏អត់អីដែរហើយបន្ទាប់ពីយើងហាន់ពូកូរបស់យើងជាតសៃរៀងឆ្មាហើយយើងដាក់វាចូលជាមួយនឹងគ្រឿងដែលយើងបានលាយហើយស្រាប់ហ្នឹងកូរច្របល់វារៀងយូរបន្តិចមកណាបងប្អូនខ្ញុំកូរច្របល់វាប្រហែលជា 3-4 នាទីមើលតែវាចូលជាតិល្មមហើយបងប្អូនអាចភ្លក់មើលម្ដងទៀតបានប៉ុន្តែអត់អីទេបងប្អូនរសជាតិរបស់វានឹងគឺមកល្មមឆ្ងាញ់ហើយបន្ទាប់មកយើងដាក់បន្លែចូលមានដូចជាខ្ទឹមបារាំងហើយនិងសណ្តែកគួរដែលយើងបានហាន់ហើយស្រាប់ហ្នឹងច្របល់វាមកផ្លែតបានហើយបងប្អូនកុំឲ្យបន្លែរបស់យើងនឹងទន់ខ្លាំងពេកអញ្ចឹងណាហើយបន្ទាប់មកខ្ញុំបន្ថែមកលីងហើយបញ្ជាក់បងប្អូនតិចបើសិនជាបងប្អូនណាចង់ញ៉ាំជាលក្ខណៈភ្លាយើងមិនចំណាក់កលីងទេរសជាតិរបស់វានឹងគឺឆ្ងាញ់ម្យ៉ាងម្នាក់បងប្អូនពេលដែលខ្ញុំភ្លក់មើលមុនពេលដាក់អង្ករលីងនឹងឆ្ងាញ់ម្យ៉ាងក្រោយពេលដែលយើងដាក់អង្ករលីងនឹងវាឆ្ងាញ់មួយបែបទៀតអញ្ចឹងណាអញ្ចឹងហើយបងប្អូនអាចសេរីមើលបានតាមចំណង់ចំណូលចិត្តប៉ុន្តែធ្វើមិនពូកូរបស់យើងគឺធ្វើឲ្យបានផុយហ្មងណាបងប្អូនមិនសិនជាវាអត់ផុយទេគឺរៀងពិបាកញ៉ាំបន្តិចហើយមួយទៀតចំពោះការសម្អាតនឹងគឺត្រូវឲ្យបានស្អាតតមែនតើអញ្ចឹងច្បាច់អំបិលវាពីប៊ីទឹកស្រោះទឹកក្តៅឲ្យកោសវាឲ្យបានសស្អាតចឹងមកបានវាអត់មានក្លិនតែកាលណាមានក្លិនមានអីអញ្ចឹងទៅយើងរៀងពិបាកញ៉ាំដែរហើយសម្រាប់រសជាតិរបស់ឡាពូកូនេះគឺខ្ញុំយករៀងដិតបន្តិចចាបងប្អូនគឺជូរប្រៃផ្អែមហើយចុងក្រោយគេនេះគឺរសជាតិហឹរយើងយកវារៀងដិតបន្តិចមក